សូមលំអរកាយគ្រប់ជំរាបសួរពុកម៉ែបងប្អូនជាទីគោរពប្រាប់អានសូមស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់ Channel ចង់ដឹងទេថ្ងៃនេះដែរខ្ញុំបាទសូមលើកយកខ្លឹមសារវីដេអូថ្មីមួយយកមកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាស្ដីអំពីអត្ថប្រយោជន៍45យ៉ាងពីត្រកួនដែលអ្នកគួរតែដឹងត្រកួនភាគច្រើនដុះនៅតាមទីវាលភក់ដីល្បាប់ឬស្រះប្រឡាយស្ទឹងបឹងបួនានាត្រកួនទឹកត្រូវបានគេស្គាល់ថាជារបបអាហារមួយប្រភេទដែលមានគុណភាពល្អពីធម្មជាតិពិតៗអ្នកដឹងទេថានៅក្នុងត្រកួន100ក្រាមផ្ដល់កាឡូរី22គីឡូក្រាមដែលប្រកបទៅដោយថាមពលនិងជាតិសរសៃរីឯវីតាមីននិងសារធាតុរ៉ែផ្សេងៗទៀតក៏មានច្រើនដែរដូចជាវីតាមីន A វីតាមីន C វីតាមីន B1 វីតាមីន B2 និងវីតាមីន B3កាល់ស្យូមផូស្វ័រនិងជាតិដែកមិនតែប៉ុណ្ណោះវាមានជាតិកាល់ស្យូមនិងសារធាតុ beta carotene ដែលជួយចិញ្ចឹមកែវភ្នែកបានយ៉ាងល្អប្រសិនបើមានការបរិភោគវាឆៅផងដែរមនុស្សដែលមានសម្ពាធឈាមទាបគួរជៀសវាងបរិភោគត្រកួនព្រោះត្រកួនវាជួយបន្ថយសម្ពាធឈាមស្រាប់ទៅហើយបើអ្នកបរិភោគវាថែមទៀតនោះនឹងនាំឲ្យសម្ពាធឈាមធ្លាក់ចុះកាន់តែទៀតដែលអាចបណ្ដាលឲ្យមានការឈឺចាប់កាន់តែច្រើននិងញឹកញាប់ទោះជាយ៉ាងនេះក្ដីត្រកួនទាំងដើមទាំងស្លឹកនិងទាំងឫសអាចផ្ដល់អត្ថប្រយោជន៍ដល់ទៅ45យ៉ាងឯណោះសម្រាប់សុខភាពយើងដែលមានដូចខាងក្រោមសូមពុកម៉ែបងប្អូនទទួលស្ដាប់ដោយមានការប្រុងប្រយ័ត្នមួយចំណុចមួយចំណុចដើម្បីទទួលបាននូវអត្ថប្រយោជន៍ពិតពិតរបស់ត្រកួនទី1ជួយរក្សាឲ្យស្បែកទន់រលោងមានជាតិសំណើមបានយូរទី2ប្រឆាំងភាពចាស់ជរានិងពន្យាអាយុទី3ជួយទប់ស្កាត់និងកាត់បន្ថយអត្រានៃការកើតជំងឺមហារីកទី4ព្យាបាលភ្នែកក្រហមនិងអាការៈរមាស់ភ្នែកជាញឹកញាប់ទី5ជួយបំពេញជីវជាតិដែលបានបាត់បង់ទី6ផលប្រយោជន៍នៃត្រកួនស្រស់អាចប្រើជាថ្នាំត្រជាក់បំបត្តិអាការៈគ្រុនក្តៅផងដែរទី7បរិភោគត្រកួនស្រស់ជួយចិញ្ចឹមក្របឈាមបានយ៉ាងល្អទី8ជួយពង្រឹងការចងចាំនិងការសិក្សាឲ្យបានល្អប្រសើរជាងមុនទី9ជួយដោះស្រាយបញ្ហាសរសៃប្រសាទទី10ជួយបន្ថយអាការៈបែកញើសច្រើនខ្លាំងពេកដែលបណ្ដាលឲ្យរាងកាយខ្សោះជាតិទឹកទី11ជួយកាត់បន្ថយកម្រិតជាតិស្ករលើសនៅក្នុងឈាមទី12ជួយការពារជំងឺទឹកនោមផ្អែមទី13ជួយកាត់បន្ថយការជឿក្បាលនិងការអស់កម្លាំងទី15ជួយបន្ថយការហើមអញ្ចាញធ្មេញទី16ជួយព្យាបាលដំបៅនៅក្នុងមាត់ដោយជារៀងរាល់ព្រឹកគួរតែយកត្រកួនស្រស់លាយជាមួយអំបិលហើយបៀមនៅក្នុងមាត់ប្រហែលជា2នាទីនិង2ដងក្នុងមួយថ្ងៃ17បំបត្តិអាការៈឈឺធ្មេញដោយយកត្រកួនស្រស់មកលាយជាមួយទឹកខ្មេះ120ក្រាមមកខ្ពុលមាត់ជាប្រចាំទី18បំបត្តិអាការៈក្អករ៉ាំរ៉ៃដោយប្រើឫសត្រកួនទី19កាត់បន្ថយអាការៈឈាមច្រមុះខុសធម្មតាដោយយកត្រកួនមកដាំទឹកលាយស្ករសបន្តិចដើម្បីញ៉ាំដូចជាភេសជ្ជៈក្តៅក្តៅទី20ដោះស្រាយជំងឺហឺតទី21ការពារជំងឺក្រពះគ្រប់ប្រភេទទី22ជួយការពារដំបៅក្រពះពីផលប៉ះពាល់នៃថ្នាំអាស្ពីរីនទី23ការពារការទល់លាមកទី24ការពារការបាត់បង់ជាតិទឹកដោយសារការរាករូសទី25ជួយសម្អាតកាកសំណល់ដែលបន្សល់ទុកនៅក្នុងពោះវៀនទី26ត្រកួនចិនគឺអាចជួយក្នុងការបត់ជើងតូចបានស្រួលនិងកែបញ្ហាទឹកនោមមានពណ៌លឿងខ្លាំងទី27អាចជួយបន្ថយការបត់ជើងតូចចិញ្ចៀមដោយប្រើទឹកត្រកួនលាយជាមួយទឹកឃ្មុំទី28ដោះស្រាយជំងឺភ្នែកឡើងបាយដោយប្រើទឹកលាយជាមួយទឹកឃ្មុំដូចគ្នាទី29ដោះស្រាយជំងឺរឹសដងបាតជាមួយនឹងការប្រើប្រាស់ត្រកួនស្រស់1គីឡូក្រាមលាយជាមួយទឹក1លីត្រដាំឲ្យពុះហើយបន្ទាប់មកស្រង់កាកចោលដាក់ស្ករ120ក្រាមរំងាស់រហូតនៅសល់90ក្រាមទើបពិសារ2ដងក្នុងមួយថ្ងៃគឺពេលព្រឹកនិងពេលល្ងាច30ទប់ស្កាត់ការហូរទឹករំអិលចេញអំពីទ្វារមាសរបស់ស្ត្រី31ជួយក្នុងការបន្សាបថ្នាំពុលចេញពីរាងកាយទី32
ត្រកួនអនុញ្ញាតឲ្យអ្នកមានចំណងអាហារធ្វើឡើង33ជួយប្រយុទ្ធប្រឆាំងនឹងបាក់តេរី34ជួយបំបត្តិមុខជាំមានមុនគ្រប់ប្រភេទ35ជួយព្យាបាលការកោតស្រែង36ជួយបំបត្តិសារធាតុពឹសដែលកើតមកពីសត្វល្អិតតិចឬខំ37បំបត្តិស្នាមជាំខ្មៅឬមេរោគនៅលើមុខរបួសដោយយកត្រកួនទៅដាំជាមួយទឹកដាំឲ្យឆ្អិនហើយទុកឲ្យវាក្តៅអ៊ុនអ៊ុនដើម្បីលាងមុខរបួសម្ដងនៅក្នុងមួយថ្ងៃ38ជួយបំបត្តិពឹសរបស់សត្វក្អែបដោយយកត្រកួនស្រស់លាយជាមួយនឹងអំបិលបន្ទាប់មកបិទនៅត្រង់កន្លែងដែលសត្វក្អែបខាំជាការស្រេច39ព្យាបាលការរលាកការឈឺចាប់ដែលបង្កមកពីអាការៈហើមផ្សេងៗ40ជួយកម្ចាត់ជាតិពុលចេញពីរាងកាយ41ជួយកាត់បន្ថយការប៉ះពាល់នឹងសារធាតុពុលនៅក្នុងបន្លែផ្លែឈើផ្សេងផ្សេង42អាចប្រើជាចំណីសត្វបានដូចជាសម្រាប់សត្វជ្រូកមាន់ទាត្រីជាដើមមនុស្សភាគច្រើនក៏មានការយល់ច្រឡំថាទុនសាយចូលចិត្តស៊ីត្រកួនប៉ុន្តែការពិតវាមិនទាំងអស់នោះទេដោយសារតែវាអាចបង្កឲ្យមានជំងឺរាករូសលើកលែងតែទុនសាយដែលធំធំប្រសិនបើអ្នកមិនចង់ឲ្យវាមានជំងឺញឹកញាប់ទេសូមឲ្យវាស៊ីតែបន្តិចបន្តួចបានហើយ43អាចយកមកចំអិនធ្វើជាអាហារបានជាច្រើនមុខដូចជាឆាសម្លម្ជូរប្រើជាអន្លក់ឬដាក់នៅក្នុងស៊ុបនានាបានយ៉ាងឆ្ងាញ់ពិសា44ងាយស្រួលដាំដោយមិនចាំបាច់ចំណាយថវិកាពេលវេលានិងការថែទាំច្រើន45អត្ថប្រយោជន៍ចុងក្រោយនេះគឺគ្រាប់វាអាចយកទៅផលិតជាម្សៅត្រកួនប្រើសម្រាប់បំពេញតម្រូវការចាំបាច់នានាជាដើមខ្ញុំបាទសូមបញ្ចប់ខ្លឹមសារវីដេអូត្រឹមតែប៉ុណ្ណេះហើយតាមរយៈខ្លឹមសារខាងលើយើងសង្កេតឃើញថាត្រកួនពិតជាមានអត្ថប្រយោជន៍យ៉ាងច្រើនសម្រាប់ពុកម៉ែបងប្អូនក្រៅពីប្រើប្រាស់ត្រកួនធ្វើជាម្ហូបអាហារក៏យើងអាចប្រើប្រាស់ត្រកួនធ្វើជាថ្នាំដល់ប្រកែស័ក្តិសិទ្ធិផងដែរហើយមួយវិញទៀតយើងអាចប្រើប្រាស់សម្រាប់ជាចំណីដល់សត្វចិញ្ចឹមរបស់ពួកយើងផងដែរហើយចំណុចសំខាន់ដែលយើងចង់បាននោះគឺត្រកួនយើងងាយស្រួលដាំដោយខ្លួនឯងដែលធ្វើឲ្យយើងអាចជៀសឆ្ងាយអំពីការប្រើប្រាស់សារធាតុគីមីផងដែរខណៈពេលនេះដែរខ្ញុំបាទក៏សូមថ្លែងអំណរគុណសម្រាប់ពុកម៉ែបងប្អូនដែលតែងតែនិយមគាំទ្រ Channel របស់ខ្ញុំបាទហើយខ្ញុំបាទសង្ឃឹមថាពុកម៉ែបងប្អូននឹងនៅតែបន្តស្រឡាញ់រាប់អានខ្ញុំបាទបន្តថែមទៅមុខទៀតខ្ញុំសន្យាថានឹងខិតខំប្រឹងប្រែងផលិតវីដេអូដែលមានអត្ថប្រយោជន៍សម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងគោលបំណងក្រោយពីទស្សនាវីដេអូនេះហើយបានជាចំណេះដឹងក៏ដូចជាបទពិសោធន៍សម្រាប់ជីវភាពប្រចាំថ្ងៃផងដែរសូមជម្រាបលាសន្យាជួបគ្នាក្នុងវីដេអូក្រោយ